អូន3ឆ្នាំមុននៅតូច3ឆ្នាំក្រោយធំណាបាទប៉ុណ្ណាណីហើយ3ឆ្នាំនេះដើមខ្លះក៏ត្រៀមដើម្បីផ្លែដើមខ្លះក៏រៀនផ្លែបែបហើយអាតអត់បងប្អូននេះ3គ្រាប់នេះចាស់ណាមុំចាស់នេះកាប់បាននេះទឹកផ្អែមអូសាច់អស់តោះនេះចាស់ចាស់អន្តលាហ្មងបាទបកដើមប៉ុណ្ណេះហើយបាទ3ឆ្នាំក្រោយអូនថប់បាទឆ្នាំក្រោយអីទៀតឆ្នាំទី4អីអូនពេញផ្លែដើមខ្លះក៏គ្នាផ្កាដើមខ្លះក៏គ្នាផ្លែហើយខ្លះក៏ទឹកអញ្ចេញយ៉ាដាំដូងណាបាទត្រូវការពេលបណ្ដោះធនធានមនុស្សក៏ត្រូវការពេលដូចគ្នាបាទមិនដាក់ទប់ដោះដាក់ទប់ដោះទេបាទគឺត្រូវការពេលទាំងអស់ដូងអាយុវាយ៉ាងតិច3ឆ្នាំផ្លែមនុស្សយ៉ាងតិចក៏12ឆ្នាំដែរមកបានចេញផ្លែចេញផ្កាបាទនេះអូបែបសាបសាបអូអានេះក៏ចាស់ដែរនេះចាស់ហើយនេះនេះក៏ចង់ចាស់ដែរនេះគាត់ថាផ្លែវាតូចតូចប្រភេទដូងទឿទឹកផ្អែមចឹងឯងបាទប្រភេទដូងក្អូបណាបាទខ្លះទឿដែរតែវាអត់ក្អូបតែវាផ្អែមបាទបែបចំការបាទអ្នកចំការអញ្ចឹងឯងបាទផ្កាក៏ជ្រុះវិញអស់ខាងនេះអូតូចតូចឯងបាទពណ៌ស្អាតស្អាតណាបាទនេះអីនេះអូជប់ចាស់ហើយអាចដើមខែ12អីកាប់បានណានេះអីអាចចុងខែ12បាទដាំដូង3ឆ្នាំផ្លែដងធាមនុស្សយ៉ាងតិចក៏10ឆ្នាំជាងដែរបាទមិនថាធ្វើអ្វីក៏ដោយយើងត្រូវតែចិញ្ចឹមចិត្តយើងត្រូវចិញ្ចឹមចិត្តចិញ្ចឹមក្តីស្រឡាញ់ណាបាទយើងអាចគិតព្រាមបានផលព្រាមទេបាទស្អីក៏គឺយើងត្រូវការពេលទាំងអស់នេះចាប់ដើមរៀងស្រស់ស្រស់ខ្លាំងហើយដុំនេះបាទនេះស្រស់ហើយនេះនេះផ្លែរឿងខ្លាំងខ្លាំងណាស់បាទនេះខាងនេះធ្លាក់បាត់បែកអស់អូកាប់អស់ហើយទេខាងនេះក៏គ្រាន់បើដែរខាងនេះក្រោយអាចច្រើនណាស់ខាងនេះខាងនេះនេះអូច្រើនបងប្អូននេះចុងខែ12សាក់កាត់បានណានេះអ្នកចំការមានតែប៉ុណ្ណេះឯងបាទចិត្តដាំក្តីស្រឡាញ់បាទហើយយើងតស៊ូព្យាយាមហើយរងចាំព្រមអាចចាក់លើមេឃបានទេបាទតរៀនទ្រាំអរគុណច្រើន។